សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីសម្ព័ន្ធសំណាក់និស្សិតនិស្សិតខ្មែរកម្ពុជាក្រោមរួមជាមួយនឹងប្រជាពលរដ្ឋខ្មែរក្រោមដែលកំពុងភៀសខ្លួននិងប្រកបមុខរបរនៅប្រទេសថៃនឹងរៀបចំពិធីបុណ្យភ្ជុំបិណ្ឌឬបុណ្យសែនដូនតានៅថ្ងៃទី17ខែកញ្ញាខាងមុខនេះដើម្បីឧទ្ទិសបុណ្យកុសលផលានិសង្សដល់បុព្វការីជនទាំងឡាយមានមាតាបិតាជីដូនជីតាគ្រូឧបជ្ឈាយាចារ្យនិងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់ប្រលោកហើយនោះនាងថៃមេតាសូមអានជូននៅលិខិតនិមន្តនឹងអញ្ជើញដើម្បីខ្លឹមសារដូចតទៅសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរក្រោមនៅប្រទេសថៃព្រះពុទ្ធសាសនាគណៈមហានិកាយលិខិតនិមន្តនឹងអញ្ជើញចូលរួមពិធីបុណ្យសែនដូនតាខ្ញុំព្រះករុណាអត្មាភាពជាសមណនិស្សិតនិស្សិតខ្មែរក្រោមទាំងអស់រួមជាមួយញាតិញោមបងប្អូនខ្មែរយើងដែលកំពុងរស់នៅប្រទេសថៃបានព្រមព្រៀងមូលមតិគ្នាជាឯកច្ឆន្ទបានផ្ដូចផ្ដើមចាត់ធ្វើពិធីបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យប្រពៃណីមួយរបស់ជាតិខ្មែរយើងអាស្រ័យហេតុនេះខ្ញុំព្រះករុណាអត្មាភាពសូមអារាធនានិមន្តនិងអញ្ជើញព្រះតេជគុណអស់លោកលោកស្រីនិងពុទ្ធបរិស័ទទូទៅចូលរួមពិធីបុណ្យភ្ជុំបិណ្ឌទាំងអស់គ្នានិងបានធ្វើបុណ្យរាប់បាត្រនិងវេរចង្ហាន់ដល់ព្រះសង្ឃដាបងស្គាល់ដើម្បីឧទ្ទិសបុណ្យកុសលផលានិសង្សដល់បុព្វការីជនទាំងឡាយមានមាតាបិតាជីដូនជីតាគ្រូឧបជ្ឈាយាចារ្យនិងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់បរលោកហើយនោះក្នុងឱកាសនេះដែរសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរក្រោមនៅប្រទេសថៃមានធ្វើកម្មវិធីជូនអាហារូបករណ៍ដល់ព្រះសង្ឃដែលកំពុងសិក្សានៅប្រទេសថៃហេតុនេះខ្ញុំព្រះករុណាអត្មាភាពសូមអំពាវនាវក៏ដូចជាបវរណាទៅដល់សទ្ធាទឹកចិត្តរបស់អស់ញាតិញោមពុទ្ធបរិស័ទនិងព្រះសង្ឃគ្រប់ព្រះអង្គអ្នកមានសទ្ធាជ្រះថ្លាក៏សូមចូលរួមបំពេញកងកុសលនេះជាមួយនឹងយើងខ្ញុំព្រះករុណាអត្មាភាពទាំងអស់ដោយសទ្ធាចិត្តកម្មវិធីបុណ្យទីកន្លែងនៅវត្តធម្មសុខចៃឃុំក្លោកខុតស្រុកលំលូកាខេត្តបូទុមធានីជ័យក្រុងបាងកកកាលបរិច្ឆេទនាថ្ងៃសៅរ៍11រោចខែភទ្របទឆ្នាំរកានៅប្រសាពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី16ខែកញ្ញាគ្រិស្តសករាជ2017កម្មវិធីបុណ្យកំណត់ដូចខាងក្រោមម៉ោង 8:00 នាទីព្រឹកជួបជុំពុទ្ធបរិស័ទចិត្តឆ្ងាយម៉ោង 8:40 នាទីគណៈអធិបតីអុជទៀនធូបបូជាព្រះរតនត្រ័យនមស្ការសមាទានសិលនិងចម្រើនព្រះបរិត្តម៉ោង 9:45 នាទីសន្ទរកថាថ្លែងដោយតំណាងគណៈកម្មការចាត់កម្មវិធីបុណ្យម៉ោង 10:00 សម្ដែងធម្មទេសនាស្ដីអំពីប្រវត្តិបុណ្យភ្ជុំបិណ្ឌម៉ោង 10:30 នាទីពិធីរាប់បាត្រម៉ោង 10:50 នាទីវេរភត្តាហារថ្វាយព្រះសង្ឃនិងដាបងស្គាល់ម៉ោង 11:00 ព្រះសង្ឃឆាន់ចង្ហាន់និងបងប្អូនញាតិញោមទទួលទានអាហារថ្ងៃត្រង់អ្នកផ្ដាំបុណ្យសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរក្រោមនៅប្រទេសថៃបងប្អូននិងញាតិញោមពុទ្ធបរិស័ទខ្មែរទាំងអស់ដែលកំពុងរស់នៅតំបន់រាំងស៊ីតស៊ីមុំមឿងបាងយ៉ៃស៊ីទីសាថៃនិងទីកន្លែងផ្សេងៗទៀតនៅទីក្រុងបាងកកព័ត៌មានបន្ថែមសូមតាក់ទងតំណាងកម្មការចាត់បុណ្យតាមទូរស័ព្ទខាងក្រោមភិក្ខុអគ្គតតោថាច់សុងលេខទូរស័ព្ទ099-368-4008 099-368-4008ជុំតាមលិខិតចុះថ្ងៃទី1ខែសីហាឆ្នាំ2017របស់លោកថាច់វៀនអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមជួនចំពោះសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកក្នុងការស្នើឲ្យធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំដំណាច់ឆ្នាំ2017របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងយោងតាមសេចក្តីយល់ព្រមចុះថ្ងៃទី17ខែសីហា2017ពីលោកស៊ឿនច័ន្ទកុសលជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំ Orlandoសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំកិច្ចប្រជុំដំណាច់ឆ្នាំ2017រយៈពេល3ថ្ងៃគឺនៅថ្ងៃទី8ទី9និងទី10ខែធ្នូខាងមុខនេះនៅវត្តធម្មការាមខ្មែរក្រោម
នាទីក្រុងអូឡង់ដូដើម្បីបូកសរុបការងារប្រចាំឆ្នាំនិងដាក់ផែនការឆ្នាំ2018ប្រដ័យប្រគុណសឹងយុរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអាននៅសេចក្តីជូនដំណឹងនៃកិច្ចប្រជុំនេះដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមការិយាល័យលោកអធិបតីលេខ 5ในสหพันธ์ขมกัมพูชากรมสหพันธ์ขมกัมพูชากรมเมียนกตยศสมอรัตเนียนิมนต์ประซองครบประอังหนึ่งสมาชิกสมาชิกาคณะกรรมการนายกถนัดดักน้อมพร้อมตั้งสมาชิกสมาชิกาในสหพันธ์ขมกัมพูชากรมโดยจุมวิญพิภพโลกจูรวมประชุมดำเนินชั่นระบบสหพันธ์ขมกัมพูชากรมได้หนึ่งเรียบจอมหลังโนทไงซอก ថ្ងៃសៅរ៍ថ្ងៃអាទិត្យទី8ទី9នៅទីដប់ខែធ្នូឆ្នាំ2017នៅទីក្រុងអូឡង់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិករបៀបវារៈនៃកិច្ចប្រជុំអំណាចឆ្នាំរួមមានរបាយការណ៍សកម្មភាពឆ្នាំ2017និងសមិទ្ធផលសហព័ន្ធខ្មែរកម្ពុជាក្រោម ធ្វើផែនការនិងអនុវត្តនៅសកម្មភាពឆ្នាំ2018ទស្សនវិស័យជាពោះទៅកាន់មេត្តភូមិកម្ពុជាក្រោមពង្រឹងលក្ខន្តិកៈនិងធ្វើអត្តសញ្ញាណប័ណ្ណជូនដល់សមាជិកសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនិងសកម្មភាពលើឆាកអន្តរជាតិដើម្បីសម្រេចនៅទស្សនវិស័យនេះសហព័ន្ធខ្មែរកម្ពុជាក្រោមសូមគោរពអរតនានិមន្ត នឹងអញ្ជើញសមាជិកគណៈកម្មការនាយកថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកមេត្តានិមន្តនិងអញ្ជើញចូលរួមប្រជុំអំណាចឆ្នាំឲ្យបានកោះកលវត្តមានរបស់ប្រដេជប្រគុណគ្រប់ប្រអង្គនិងលោកស្រីជាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមគឺជាកត្តាសំខាន់ចំពោះយើងខ្ញុំនិងជាកម្លាំងសាមគ្គីជាតិ ធ្វើឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមទទួលបានភាពជោគជ័យដ៏អស្ចារ្យប្រទេសបារាំងថ្ងៃទី18ខែសីហាឆ្នាំ2017ហត្ថលេខានិងត្រាថ្វីនអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រម ព័ត៌មានបន្ថែមនៃកិច្ចប្រជុំនេះសូមសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមសូមតេតងទៅវត្តធម្មការាមខ្មែរក្រមដែលមានអាសយដ្ឋាន 2725 Uni Road, St. Cloud, Florida, លោកថាច់ដារា　　　　　　　　　　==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 
ថាភិបាលលោកហ៊ុនសែនរងការថ្កោលទោសពីសហគមន៍អន្តរជាតិករណីចាប់ខ្លួនលោកកឹមសុខារដ្ឋាភិបាលកម្ពុជារងការថ្កោលទោសជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិក្រោយចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដោយត្រូវបានគេមើលឃើញថាកម្ពុជាកំពុងប្រើប្រាស់យន្តការបែបផ្តាច់ការប្រឆាំងនឹងគណៈបក្សនយោបាយប្រតិកម្មរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិបានធ្លាក់មកជាហូរហែលើរដ្ឋាភិបាលបន្ទាប់ពីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់ថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្រោមការបញ្ជាផ្ទាល់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្លាមៗក្រោយពីចាប់ខ្លួននេះគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការចោទប្រកាន់នេះថាធ្វើឡើងក្រោមហេតុផលនយោបាយបំពានរដ្ឋធម្មនុញ្ញនិងទទូចឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់កាលពីម្សិលមិញក្រសួងការបរទេសអាមេរិកបានបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំងដោយហៅការចាប់ខ្លួននេះថាបង្កប់ហេតុផលនយោបាយដោយថាការបោះឆ្នោតនាឆ្នាំ2018នឹងពិបាកក្នុងការទទួលយកក្រសួងការបរទេសអាមេរិកអះអាងថាលោកកឹមសុខាជាបុគ្គល
ស្អាតស្អំមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិក្នុងការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដោយអហិង្សាក្នុងសេចក្តីថ្លែងការណ៍មួយទៀតការពីថ្ងៃអាទិត្យម្សិលមិញសហភាពអឺរ៉ុបហៅការចាប់ខ្លួនលោកកឹមសុខាថាធ្វើឡើងដោយរំលោភបំពានអភ័យឯកសិទ្ធិសហភាពនិងអំពាវនាវឲ្យដោះលែងប្រធានគណៈបកប្រឆាំងរូបនេះជាបន្ទាន់ដោយថាដំណើរការបោះឆ្នោតឆ្នាំ2018អាចទទួលយកបានលុះត្រាមានការចូលរួមពីគ្រប់គណៈបកនយោបាយ អាចទទួលយកបានលុះត្រាមានការចូលរួមពីក្រុមគណៈបកនយោបាយអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានបន្ថែមពីនេះទៀតអង្គការវេទិកាអាស៊ានស្ដីពីសិទ្ធិមនុស្សនិងការអភិវឌ្ឍក៏ចូលរួមអំពាវនាវដោះលែងលោកកឹមសុខាផងដែរដោយថាការចាប់ខ្លួននេះធ្វើឡើងដោយគ្មានដីកាពីតុលាការនិងថាវីដេអូដែលគេចោទនោះរងការរិះគន់ថាមានការកាត់តចយ៉ាងច្រើនចំណែកសហព័ន្ធខ្មែរអូស្ត្រាលីសារជីវកម្មរិះគន់ថា ការចាប់ខ្លួននេះជាការបំបិទសម្លេងប្រឆាំងនិងបង្ហាញថាលោកហ៊ុនសែនកំពុងក្រាញអំណាចមុនការបោះឆ្នោតឆ្នាំ2018មកដល់លោកកឹមសុខាត្រូវបានចាប់ខ្លួនបញ្ជូនទៅពន្ធនាគារត្រពាំងថ្លុងជាប់ព្រំដែនវៀតណាមកាលពីពាក់កណ្ដាលយប់ថ្ងៃអាទិត្យតាមបញ្ជាលោកហ៊ុនសែនដោយចោទថាប្រព្រឹត្តអំពើក្បត់ជាតិនិងចារកម្មឃុបឃិតជាមួយបរទេសផ្ដួលរំលំរដ្ឋាភិបាល ការចោទប្រកាន់នេះរដ្ឋាភិបាលសម្អាងលើវីដេអូឃ្លីបមួយចុះផ្សាយដោយបណ្ដាញ CBN នៅប្រទេសអូស្ត្រាលីការពីឆ្នាំ2013ខណៈលោកកឹមសុខាកំពុងសំណេះសំណាលជាមួយអ្នកគាំទ្រនិងនិយាយអំពីការផ្លាស់ប្តូរបែបលទ្ធិប្រជាធិបតេយ្យដោយមានការជួយជ្រោមជ្រែងផ្នែកបច្ចេកទេសនិងទ្រឹស្ដីពីសហរដ្ឋអាមេរិកនិងអូស្ត្រាលីការចាប់ខ្លួនលោកកឹមសុខាធ្វើឲ្យមានចម្ងល់និងប្រតិកម្មរិះគន់ទាំងទិដ្ឋភាពផ្លូវច្បាប់និងនយោបាយក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃទី3កញ្ញារដ្ឋាភិបាលបានហៅការខុ
Tìm mối đầy bí âm phơ cơ bọt chết nâng âm phơ chả rạc cắm nâng châm phúc tìm bí đầy bí ca bạc bó đo xong tệ sọc rột. Nẹ non tiệm cơ xuân dự tệ thóa lục cầm xong tệ phiệp. Bàn phía giếm bọ sái ca bia châm nạt cá rồi bỏ rột thạp phía bà thác. Trâm trớ tam nịt tê vị thị chạy bạp. Bà tua chết phơ lăng lơ xa mạch chạc sập hìa miền áp hơi ai cơ sách. Nâng nơi bê giúp cò đòi. Nít đã dùng tam cái hạ tùm qua Facebook rồi bắt lụt. Lúc cầm sốc khác cứ chia một nụ tỷ bấy đã trở bàn rồi thả phía bà. Lúc hồn sát bên chí ai à nhà thó chập khôn đập bồn thường nhà kia bên tốt bì. Lúc nhật bồn cháy bồn thiên cái đẹp bác. Khám ai rụt rùm chiệt. Bàn cháu bị bắt phở lật cường nhiên. Nâng lúc xuân xe rầy rồi thả. Bồn thiên cái đẹp bác ông này khám ai đòi. Cháu bị bắt bồn mạt. Còn tọa chết nâng bồn mạt bệnh mà hạc sạch. Trong số 2 bộ thiên kênh bạc sông cổ chết đại chia kênh bạc bạc trang thông chuyên kế nơi Campuchia. Trước bàn ảnh nhà thuộc máy đại đặc nguồm ông nay đòi kênh bạc bạc trị chôn Campuchia chạp khuôn nơi kê hạt thán rồi bỏ lục. Thật nơi sông cạch bằng cọ bí khăn tuột cơ ở rì thiên lý phân hùng bình. Cả bị dục tháng ngày 6 trên chỗ tháng ngày tết tỷ bấy khai cả nhá cho năm bị bọn đọc rằm bí cân lót tờ nỉ. Cả chạp khuôn bộ thiên kênh bạc sông cổ chết lục cầm sọc khá cư bộ màn chiêng bày máu bên tòa bì xa bộ đồng miền Fresh New. Đại quam trô rộp thả phí bá bàn sắp xa video clip tờ tùa bán bì mà chắc Facebook cho mùa côn khó máy. Đại xa bộ đồng miền mùi ní ác áng thá chia rộp mắt lục cầm sọc khá. Video clip miền rồi dạp về chiếc đọc bấy nịp tỷ. Đại xa bộ đồng miền Fresh New. Sắp xa nỉ. Trở bàn bằng đáy xa bộ đồng miền mùi ní ác áng thác cư chia video đại lục cầm sọc khá bàn thái nơi bộ tế Australia tăng bị khai thân nút cho năm bộ đồng bầy bố cư pram khai krói ca bó chân át trở tăng đồng nàng riêng án nát tỷ pram. Phliêm phliêm krói ca chập khá luôn lục cầm sọc khá rõ thà phí ba Campuchia bàn trên dịch đầy thay ca mũi. Đòi bên chạy thác mê bạ bộ trang rụm ní bàn khục khật khả nỉa chìa muối bạc bụa nâng chôn bò rợt tết vừa ao ý bạc bóa đo Campuchia. Rò thà phía bá bàn hai ông bơ khục khật khả nỉa chìa xâm ngạc ní tha chìa ông bơ cơ bọt chết đa miền cháy nâng bà đoàn tiệt tốt tàm bà nhát mê tra nây mê tra buôn rời sai sập bấy nâng phá nay tì muối đầy bì ông bơ cơ bọt chết nâng ông bơ chà rạc cắm nâng chùm phục tì bì đầy bì ca bạc bóa xong tệ sốc nây rọt. Chà tẹt tình nâng rừng đi đá đam bấy chế riêng cho bạc thả. Ta vây tớ, đã chắc tục thả chi ông bơ cơ bọt chết nâng chà rạc cắm. Nơi tháng ngày nít vi trụ xung linh Campuchia Krom xôm lượng dô miệt trá nây Krom Prometoan đầy bì ông bơ cơ bọt chết. Nâng chà rạc cắm nây chế bạp đại ban công nọt thả. À vây tớ chìa bọt lầm ớt đài miền tránh bì ông bơ cơ bọt chết. Nâng chà rạc cắm một chùm riêng chùn lục nẹ sạp đài miền khlâm xa đôi tò tử. ในขนมจมปุกปีปีในตีมุ้ยในกรมปรมตะวันกัมพูชีฉน้ำปีปอนดอบบานกำนัดปีสกรรมอภิบได้จัดตกแท้จีอมเปิดกบัดเจี๊ยบหนึ่งจารกรรมเมตรา
បានកំណត់ថាបទល្មើសដែលមានចែងនៅក្នុងផ្នែកទី1នៃចម្ពោះទី2នេះពីមេត្រា 440ដល់មេត្រា 449នៃក្រមប្រំមន្តជាអំពើក្បត់ជាតិការបើបទល្មើសប្រព្រឹត្តដោយពលរដ្ឋខ្មែរឬដោយយោធិនខ្មែរនិងជាចារកម្មការបើអំពើប្រព្រឹត្តដោយបុគ្គលដទៃទៀតអំពើក្បត់ជាតិបានចែងជាបទល្មើសផ្សេងៗគ្នា មេត្រាទាំង10ដែលចាត់ទុកថាជាអំពើក្បត់ជាតិនិងចារកម្មនេះមានដូចតទៅមេត្រា440បတ်ប្រកុលឲ្យរដ្ឋបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកអំពើប្រកុលឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកត្រូវផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតមេត្រា441បတ်ប្រកុលឲ្យរដ្ឋបរទេសនៅកងយុទ្ធពលខេមរៈភូមិន្ទអំពើប្រកុលឲ្យរដ្ឋ បរទេសឬភ្នាក់ងារបរទេសនៅកងយុទ្ធពលខេមរៈភូមិន្ទត្រូវផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតមេត្រា442បတ်ប្រកុលឲ្យបរទេសនៅសម្ភារៈជាអាសម្រាប់ការពារជាតិអំពើប្រកុលឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅស្បៀងសម្ភារៈសំណង់បរិខាថាបនីយភ័ណ្ឌឬគ្រឿងយន្តសម្រាប់ការពារជាតិត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី15ដល់30ឆ្នាំ មេត្រា443បတ်សន្និដ្ឋិភាពជាមួយបរទេសបတ်សន្និដ្ឋិភាពជាមួយបរទេសគឺជាអំពើត្រូវរើគ្នាដោយសម្ងាត់ជាមួយរដ្ឋបរទេសឬភ្នាក់ងារបរទេសដើម្បីបង្កើតឲ្យមានអំពើប្រទុសរ៉ាយឬឲ្យមានអំពើឈ្លានពានប្រឆាំងនឹងព្រះរាជាណាចក្រកម្ពុជាបတ်ល្មើសនេះត្រូវជាប់ពន្ធនាគារពី15ដល់30ឆ្នាំ មេត្រា440បတ်ប្រកុលឲ្យរដ្ឋបរទេសនៅមធ្យោបាយធ្វើការប្រទុសរ៉ាយ ឬឈ្លានពានអំពើប្រកុលឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅមធ្យោបាយធ្វើការប្រទុសរ៉ាយឬឈ្លានពានប្រឆាំងនឹងព្រះរាជាណាចក្រកម្ពុជាត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី15ដល់30ឆ្នាំមេត្រា443បတ်ប្រកុលឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាដែលធ្វើឲ្យអន្តរាយការការពារជាតិអំពើប្រកុលឬធ្វើឲ្យងាយស្រួលធ្លាក់ដល់ដៃរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅព័ត៌មាន វិធីវត្ថុឯកសារតនន័យព័ត៌មានវិទ្យាឬសាលកបត្រដែលធ្វើអន្តរាយការការពារជាតិត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី7ដល់15ឆ្នាំមេត្រា443បတ်ប្រមូលផ្ដុំព័ត៌មានជាអាដែលធ្វើឲ្យអន្តរាយការការពារជាតិអំពើទទួលឬប្រមូលផ្ដុំដើម្បីផ្ដល់ទៅឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅព័ត៌មានវិធី វត្ថុឯកសារតនន័យព័ត៌មានវិទ្យាឬសាលកបត្រដែលធ្វើឲ្យអន្តរាយការការពារជាតិត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី5ដល់10ឆ្នាំមេត្រា443បတ်បំភ្លេចបំផ្លាញជាអានៅសម្ភារៈដែលធ្វើឲ្យអន្តរាយការការពារជាតិអំពើបំភ្លេចបំផ្លាញធ្វើឲ្យខូចខាតឬកីបំបាត់ស្បៀងឯកសារសម្ភារៈសំណង់បរិខា ថាបនីយភ័ណ្ឌគ្រឿងយន្តគ្រឿងសភាវុធគ្រឿងបន្លាស់បច្ចេកទេសឬគ្រឿងគំពីខាងបច្ចេកវិទ្យាផ្សេងទៀតឬប្រព័ន្ធប្រព្រឹត្តកម្មស្វ័យប្រវត្តិនៃទិន្នន័យឬអំពើធ្វើឲ្យរាំងស្ទះដល់ដំណើរការជាប្រក្រតីរបស់ឧបករណ៍ទាំងនោះកាលបើអំពើនេះអាចនាំឲ្យអន្តរាយការការពារជាតិត្រូវផ្តន្ទាទោសពី7ដល់15ឆ្នាំមេត្រា448បတ်ផ្តល់ព័ត៌មានមិនពិត អំពើផ្ដាល់ដល់អាញាធរស៊ីវិលឬយោធាខ្មែរនៅព័ត៌មានមិនពិតដែលអាចធ្វើឲ្យអន្តរាយការការពារជាតិដើម្បីបំរើផលប្រយោជន៍នៃរដ្ឋបរទេសត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំដល់5ឆ្នាំនិងពិន័យជាប្រាក់ពី4លានដល់10លានរៀលមេត្រា443ការប៉ុនប៉ងប្រព្រឹត្តបទមិនឆឹមដែលមានចែងនៅក្នុងមេត្រា443ត្រូវផ្ដន្ទាទោសដោយបទមិនឆឹមខាងលើដែរ ទោសបន្ថែមចំពោះបទល្មើសខាងលើមេត្រា443តទោសបន្ថែមប្រភេទនិងរយៈពេលចំពោះបទល្មើសដែលចែងនៅក្នុងផ្នែកខាងលើនេះពីមេត្រា440ដល់មេត្រា449នៃក្រមប្រំមន្តទោសបន្ថែមអាចត្រូវប្រកាសដូចជា 1ការដកសិទ្ធិខ្លះជាពលរដ្ឋជាស្ថាបរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន 2ការហាមឃាត់ចំពោះការប្រកបវិជ្ជាជីវៈការបើបទល្មើសនេះបានប្រព្រឹត្តទៅនៅក្នុងការ ប្រកបវិជ្ជាជីវៈឬនៅក្នុងឱកាសនៃការប្រកបវិជ្ជាជីវៈនេះជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន 3
Cả hàm khóa trong bộ các sản án nữ, xâm rạp rồi dạp bế đọc chân nằm dàng chân án, trong bộ bật ủng rách, rưu xâm rạp rồi dạp bế bàm chân nằm dàng chân án, trong bộ bật mật chậm. 4. Cả hàm khóa trong bộ các trạng tranh bị đàn đầy bệnh rì chân ở trạng Campuchia, xâm rạp rồi dạp bế bàm chân nằm dàng chân án. 5. Cả hàm khóa đòi tận đất bỏ rửa tế, trong bộ các chỗ rưu các sản án nữ khả nông đàn đầy bệnh rì chân ở trạng Campuchia, chia sát thập bố, rưu xâm rạp rồi dạp bế bàm chân nằm dàng chân án. ประมุ่ยการเริ่มเอาอุปกรณ์สัมภาระหรือวัตถุนามุ่ยได้ปราบปรามสำหรับประพฤติบัตรละเมิดหรือได้มีดโกดายประพฤติบัตรละเมิดประปีการเริ่มเอายันจุ่มนี่ระบาดตอนเด็ดมวยเครื่องหรือฉลามเครื่องประปีการหามขวดชมพูการกันกับหรือการยกตามขลุ่นในอาวุธเครื่องตุ๊กนังกรอบรมเซลกรุบประเพ็ดจีสัตว์ทับโป้หรือสำหรับระยะเปรย์ปรามชนะอย่างจรานประบุญ กาบัดสายสิกดสำหรับดันติโตสำหรับระยะเปรปีค่ายอย่างจรานดับกาบสายสิกดสำหรับดันติโตในขนมซาปอดมีนดับมุ้ยกาบสายสิกดสำหรับดันติโตตามกรมมัชชบายตูระแกมเนกุลต่อตัวสำหรับระยะเปรปรำใบค่ายอย่างจรานจากโลกเนสนาเกติกุตรัยกรรมวิธีสายในวิชุสำเร็จกรรมปิจิกรามแต่บางสายจูนโลกเนสนาเลเปนิจับไต้ปนเล สมลกแหลนี้รองจำสดับคำพิธีสายหนึ่งอ่านบอดเมียนระบอยยืนขยมชี้เรื่องรอไงตามระยะเกหะตมปอ www.vokk.net เนื้อขยมไทยสุจิตาพร้อมแจ้งสาตาไรในกรมสายแต่งอ้อโซมออกกุนหนึ่งโซมจึงเรียบเรียง